ទូការីគុណម្ចាស់សាឡាងកំពង់លេងទាលុយឡានដឹកសាកសពមនុស្សធម៌ផ្អើលអភិបាលស្រុកចេញអន្តរាគមន៍ភ្លាមការដែលរិះគន់មួយបានផ្ទុះឡើងយ៉ាងក្តៅគគុកលើបណ្ដាញសង្គមកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2026បន្ទាប់ពីម្ចាស់សាឡាងឆ្លងកាត់កំពង់លេងត្រូវបានគេទម្លាយថាបានទារប្រាក់ពីឡានដឹកសាកសពមនុស្សធម៌ទោះបីជាក្រុមការងារសុំការយោគយល់យ៉ាងណាក៏ដោយយោងតាមការបង្ហោះនៅលើគណនី Facebook ដែលមានឈ្មោះងួនស្ដេចភក្តីបានសរសេរសាររិះគន់ចំទៅកាន់ម្ចាស់កំពង់ចម្លងយ៉ាងដូចនេះថាម្ចាស់សាឡាងកំពង់លេងអើយឡានដឹកសាកសពមនុស្សធម៌ពីមន្ទីរពេទ្យគុណធបុប្ផារបស់ប៉ុស្តិ៍សុខភាពសម្ដេចព្រះរាជគ្រូបូគ្រីព្រះករុណាព្រះមហាក្សត្រសីហមុនីទៅខេត្តកំពង់ឆ្នាំងដឹកដែលឥតគិតថ្លៃនោះទេហេតុអ្វីបានជាអ្នកចិត្តអាក្រក់យ៉ាងនេះទៅទារថវិកាឡានទៀតក្រុមការងារសុំហើយនៅតែមិនព្រមទៀតការមិនចេះយោគយល់ចំពោះការងារមនុស្សធម៌របស់ម្ចាស់សាឡាងខាងលើនេះធ្វើឲ្យមហាជនសម្ដែងការមិនពេញចិត្តជាខ្លាំងព្រោះតែឡានរបួសនិងឡានពេទ្យដឹកសាកសពជួយអ្នកក្រខ្សត់គួរតែទទួលបានការអនុគ្រោះនិងការជួយសម្រួលការដែលធ្វើដំណើរទោះជាយ៉ាងណាក្រោយផ្ទុះការដែលរិះគន់មិនទាន់បានប៉ុន្មានផងករណីនេះក៏បានដឹងទៅកាន់អាជ្ញាធរមូលដ្ឋានដែលធ្វើឲ្យលោកអភិបាលស្រុកកំពង់លេងចេញមុខអន្តរាគមន៍ដោះស្រាយភ្លាមជាមួយនឹងម្ចាស់សាឡាងក្រោយមានការសម្របសម្រួលពីថ្នាក់ដឹកនាំស្រុកម្ចាស់គណនី Facebook ដដែលបានសរសេរបន្ថែមថាអរគុណបងអភិបាលស្រុកកំពង់លេងដែលបានជួយសម្របសម្រួលទៅលើកិច្ចការងារមនុស្សធម៌នេះនិងសូមអរគុណទៅកាន់ម្ចាស់សាឡាងដែលបានដាក់បាតមហាជនសង្ឃឹមថាករណីនេះនឹងក្លាយជាមេរៀនមួយសម្រាប់ម្ចាស់អាជីវកម្មកំពុងចម្លងផ្សេងទៀតក្នុងការដែលយោគយល់និងការផ្ដល់អាទិភាពទៅកាន់រថយន្តសង្គ្រោះបន្ទាន់ឬក៏រថយន្តបម្រើការងារមនុស្សធម៌នានាដើម្បីជាការចូលរួមចំណែកជួយដល់សង្គមជាតិខ្ញុំឈួនអេគ្រី MJ TV អស់បញ្ហាសូមបដូរមកប្រើអ៊ីនធឺណិត Ycam ជ្រើសរើសសេវាកម្មអ៊ីនធឺណិតរបស់ Ycam មានភាពងាយស្រួលនិងចំណាយតិចអញ្ចឹង